មកស្គាល់រថយន្តមេដឹកនាំកំពូលទាំង5នៅក្នុងពិភពលោកការប្រើប្រាស់រថយន្តរវាងមនុស្សធម្មតានិងថ្នាក់ដឹកនាំពិភពលោកមានភាពខុសគ្នាដាច់ជាពិសេសគឺផ្ដោតទៅលើការរចនានិងភាពរឹងមាំជាធំថ្ងៃនេះយើងនឹងណែនាំអ្នកទាំងអស់គ្នាចំពោះរថយន្តច្រើនម៉ាករបស់វិធានាតបដី5រូបនៅក្នុងពិភពលោកជុំវិញបច្ចេកវិទ្យាពិសេសនិងកម្លាំងម៉ាស៊ីននីមួយៗផងដែរទី1គឺរថយន្ត Cadillac Swan របស់អតីតប្រធានាធិបតីអាមេរិកគឺលោក Barack Obama រថយន្តនេះគឺបំពាក់ទៅដោយបច្ចេកវិទ្យាទំនើបការពារអាយុជីវិតបានច្រើនយ៉ាងមិនថាត្រូវរងការវាយប្រហារពីខាងក្រៅឬក្នុងកលៈទេសៈបែបណាក៏ដោយព្រោះតែការបង្កើតឡើងនៅក្នុងស្តង់ដារ United States Secret ពីគឺរថយន្ត Honky Limousin របស់ប្រធានាធិបតីចិនលោក Xi Jinping Honky ដែលស្មើទៅនឹងពាក្យថាទង់ជាតិក្រហមគឺជាប្រភេទរថយន្តដែលមានចង្កឹះលេខ8វគ្គប្រើម៉ាស៊ីន Turbo Charge V8 ដែលមានកម្លាំងរហូតទៅដល់381សេះនិងមានល្បឿនស្ទុះពី0ទៅដល់100គីឡូម៉ែត្រនៅក្នុង1ម៉ោងប្រើរយៈពេលតែ9វិនាទីហើយអាចរត់នៅក្នុងល្បឿនអតិបរមាគឺ220គីឡូម៉ែត្រនៅក្នុង1ម៉ោងទី3គឺ BMW 7 Series 706 Luxury Security Edition របស់ប្រធានាធិបតីឥណ្ឌាលោក Narendra Modi ប្រភេទរថយន្តធុនធ្ងន់អាចទប់ទល់ទៅនឹងការវាយប្រហារគ្រាប់កាំភ្លើង AK-47 គ្រាប់បែកនិងមានប្រព័ន្ធ Intercom Systemទី4គឺរថយន្ត Jaguar XJ Sentinel របស់អតីតប្រធានាធិបតីអង់គ្លេសគឺលោក David Cameron លោក David ប្រើប្រាស់នៅរថយន្តពាសដែក Jaguar XJ Sentinel ដែលអាចទប់ទល់ទៅនឹងគ្រាប់បែក TNT ដល់ទៅទម្ងន់15គីឡូក្រាមទី5គឺរថយន្ត Mercedesបាន Pullman S600 របស់ប្រធានាធិបតី Kenya គឺលោក Uhuru Kenyatta ស្ថិតនៅក្នុងចំណោមរថយន្តដែលមានតម្លៃថ្លៃបំផុតនៅក្នុងពិភពលោកខណៈដែលអ្នកបើកបរគឺជាវីរជនដែលមានអំណាចនៅក្នុងប្រទេសហើយទោះរថយន្តស្រោបទៅដោយក្រោះដែកការពារសម្រាប់ពេលដែលមានអាសន្នជាពិសេសគឺម៉ាស៊ីន V8 ចំណុះ 6.3 លីត្រដែលអាចរត់នៅក្នុងល្បឿនអតិបរមាគឺ220គីឡូម៉ែត្រនៅក្នុង1ម៉ោងផងដែរ